الوراء بودكاست من كويكو. លោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ម៉ូតូហុកដាត្រីមទី2016ឬទូរស័ព្ទ iPhone 6 ជារៀងរាល់ថ្ងៃរង្វាន់សរុបមានរហូតដល់ជា500 រៀល